ម៉ៅចេញមកពីសត្វទេពដ៏ធំទាំង4ដែលនៅទិសខាងត្បូងនិងខាងជើងហើយមានអម្បូរតែមួយដាវគូទីដែលធ្វើឡើងពីធាតុផ្សំទាំង4យ៉ាងនេះមានកម្លាំងខ្លាំងមហាសាលដែលសៀនជីងគឺជាចង្កូមខាងលើរបស់សត្វទេពក្លាសរហើយស្នូកអណ្ដើកខ្មៅគឺជាអាវក្រោះរបស់សត្វទេពសៀនអ៊ូអាចរងរបួសគ្រប់យ៉ាងបានហេតុនេះដៃសៀនជីងបានយកមកធ្វើជាតួដាវស្នូកអណ្ដើកខ្មៅគេយកមកធ្វើជាស្រោមដាវមួយអាចចាក់មកចាស់ទម្លុះវត្ថុគ្រប់យ៉ាងបានមួយអាចរងរបួសគ្រប់យ៉ាងបានអំទី3បាច់យកដៃសៀនជីងទៅវាយស្នូកអណ្ដើកខ្មៅអាចមានរឿងអ្វីកើតឡើងដែរទេរឿងនេះមិនដែលមាននរណាគិសាទេប្រហែលជាអាចរបួសទាំងសងខាងគេដឹងអញ្ចឹងខ្ញុំទៅវិញសាក់មើលសិនយើងជិះបើសិនជាខូចរបស់ទាំងអស់នោះដើរគូទីនឹងខ្លាចទៅជាដែករលួយនោះគឺជារបស់ដែលម្ដាយឯងស្រឡាញ់យ៉ាងខ្លាំងណាឡាយើងជិះម្ដាយឯងទើបតែដឹងខ្លួនវិញមានរឿងខ្លះអមទី3គឺចង់ផ្ដែផ្ដាំឯងបន្តិចមិនមែនចង់ផ្ទៀងផ្ទាត់ពេលសម្ដែងទៀតទេដឹងមកដល់ឋានៈនេះទេក្រន់តាអំទី3ប្រហែលថ្ងៃមុនបងស្រីហ្វងយ៉ាននាំខ្ញុំចុះពីលើភ្នំពួកយើងបានជួបនឹងសៀវប៉ារបស់ពុជផ្កាអំទី3អំបានដឹងហើយសៀវប៉ានោះអាយុតិចជាងខ្ញុំ50ឆ្នាំឯណោះពួកយើងចូលតាមក្បែរភ្លាមក្នុងដៃគេមានដាក់ខ្លៃមួយដានទៀតផងខាងលើនោះមានខ្លៃខាច់ឆ្នាំកម្មាររបស់គេសួរភ្លាមតាប់ដឹងថានោះគឺជាអវតិបដែលប្រតិចារពុជផ្កាជូនឲ្យសៀវប៉ាវឹកហាត់អំទី3ខ្ញុំមានអាយុ100ឆ្នាំទៅហើយសម្បិតអាវុធល្អមួយក៏គ្មានដែរបើសិនជាបាត់នេះរហូតនោះប្រហែលជាត្រូវក្មេងផ្សេងទៀតសាច់ចំអកហើយមុននឹងក្រោយអាវុធទេពដែលអង្គបានជូនដល់ឯងនោះគ្មាន1000យ៉ាងក៏មាន800យ៉ាងដែរតែទាំងអស់នោះសុទ្ធតែជារបស់អ្នកផ្សេងមិនមែនធ្វើឡើងសម្រាប់ខ្ញុំជាពិសេសនោះទេមិនចម្លែកនោះទេបាត់តសិនប៉ាអាយុតិចជាងឯង50ឆ្នាំតែយ៉ាងណាក៏គេរៀនសូត្រជាមួយគ្រូដ៏ត្រឹមត្រូវមិនដូចជាឯងទេមិនទាន់វឹកហាត់ជាផ្លូវការផងចង់បានអាវុធទៀតស្អីទៅខ្ញុំមិនខ្វល់ទេខ្ញុំគឺចង់បានមួយអូឈប់និយាយទៀតទៅគ្មានផ្លូវទេអំទីម៉ៃពេលនោះអំមិនបានខែងទេរូបរាងដែលជាប៉ាប្រាក់ណាមួយដើមនោះក្អេងស្អាងខ្លាំងណាស់ខ្ញុំចង់ខ្ចីគេលេង2ថ្ងៃក៏គេមិនព្រមដែរឲ្យឯងខ្ចីឲ្យឯងខ្ចីប្រហែលជាទៅបាត់មិនមកវិញសៀវប៉ាក៏មិនល្ងងនោះដែរអំទី3អ្នកម៉ែមានដាវគូទីអំមានរំពាត់ចន្ទត្រីពណ៌ស្វាយបងស្រីហ្វងចានមានរំពាត់ភ្លើងពួកទេវតាតូចអ្នកហ្វឹកហាត់នៅក្នុងឈីលៀនទាំងអស់សត្វតែមានវត្ថុទឹកមួយដែលជារបស់ពួកគេខ្លួនឯងសម្បិតតែព្រៃកណ្ដាលដែលទៀបជាងខ្ញុំនោះក៏មានកញ្ញាំទឹកមួយគូដែរមានតែខ្ញុំតិចតែគ្មានខ្ញុំមិនខ្វល់ទេខ្ញុំចង់បានមួយដែរគ្មានប្រយោជន៍ទេសំណុំពរមួយនេះហួសហេតុពេកហើយសំអាងអីដែលអ៊ំនិយាយថាហួសហេតុក៏ហួសហេតុតែព្រោះអ៊ំជាអ៊ំទី3របស់ឯងណាហើយចាស់មិនអើក៏មិនអើតែខ្ញុំតែធ្វើខ្លួនឯងជាជាងអំទី3សូមធានាមិនប្រមាណឆ្នាំទៀតទេឯងនឹងមានអាវុធទឹកមួយដែលជារបស់ខ្លួនឯងហើយអនុភាពគ្មានគូប្រៀបឯងប្រកាសជាខ្លាំងជាងមិត្តភ័ក្តិរបស់ឯងទៅទៀតប៉ិតមែនណាអាល្អិតកំហូចឯងនេះអំទី3មិននឹងហ៊ានកុហកឯងទៅហីមិននេះខ្ញុំចង់និយាយពីស្អីចេះមិននេះអំនិយាយថាចង់ទៅតែងស្កតាំងម៉ែឲ្យខ្ញុំខ្ញុំចង់ហប់ស្កតាំងម៉ែលក្ខខណ្ឌមួយនេះ
អាចធ្វើតាមបានផ្លែឆាក្រហមនៅជើងភ្នំតំហើយយកផ្លែឆៅមីទៅដោតជាមួយនឹងសាំចាហើយស្រោចទឹកស្ករពីលើមួយចានទៀតអញ្ចឹងប្រកាសជាជូរផ្អែមគ្មានអ្វីប្រៀបនោះទេខ្មោចរបោកហូបគ្រាអំទី3ឡើងទៅអំទី3ចង់ទៅណាហ្នឹងទៅធ្វើស្ករទាំងម៉ែឯងហេអំទី3ល្អចំពោះខ្ញុំជាងគេហើយពិឃាតដែលស្រូបយកក្នុងរយៈពេល100ឆ្នាំមកនេះបានធ្វើឲ្យកម្លាំងព្រីរបស់ខ្ញុំរីចម្រើនច្រើនហើយទោះបីជាថ្ងៃក្រោយបែកកាតាមានអ្វីគួរឲ្យខ្លាចទេព្រមហើយសេះផងនេះអញមកចាំពេលល្អណាស់ឆាប់ភ្លក់មើលស្រះមួយចាននេះទេយ៉ាងម៉េចខ្លាចខ្ញុំបំពុលឯងហ៎ខ្ញុំមិនចាំមិនហ៊ានទេស្រានេះពិតជាមានរសជាតិផ្អែមចិត្តមែនអរព្រគុណព្រះមហាសិង្ហរឿងដែលយើងបានផ្ដែផ្ដាំឯងតើឯងធ្វើយ៉ាងម៉េចហើយក្រាបទូលព្រះមហាសិង្ហខ្ញុំម្ចាស់ចោះទៅខាងក្រោមលើកនេះប្រមោះយកវិញ្ញាណទេពរបស់មនុស្សដែលស្លាប់ដែរយាយទៅធំបានច្រាស់ណាស់បានស្រាប់ចូលមកក្នុងដបទឹកនេះអស់ហើយចំហាយពិឃាតដែលវិញ្ញាណទេពដែលចិញ្ចឹមនោះគួយផ្សំជាមួយនឹងចំហាយព្រះរបស់ជាយ៉ាងទៀតច្បាស់ជាអាចជួយព្រះមហាសិង្ហវឹកហាត់បានសម្រេចហ្វុងនេះចាប់តាំងពីយើងតាំងសមាធិហើយដំណាក់ហ្វូចាងនេះស្ងាត់ជាងុំមានតែឯងទេដែលមិនបោះបង់យើងចោលនោះខ្ញុំម្ចាស់សុកចិត្តពលីខ្លួនដើម្បីព្រះមហាសិង្ហព្រះមហាសិង្ហមិនបាច់អរគុណទេប៉ុន្តែមានរឿងមួយខ្ញុំម្ចាស់ចង់សុំរាជានុញ្ញាតពីព្រះមហាសិង្ហរឿងអ្វីទេឆាប់និយាយមកមុនពេលមកដំណាក់មេឃាខ្ញុំម្ចាស់បានតែមើលនៅព្រៃឧថងបន្តិចមានកូនមយូរ៉ាជាច្រើនបានញាស់ចេញពីសុតមកហើយខ្ញុំម្ចាស់គិតថាចាក់ចេញពីដំណាក់មេឃាព្រៃឧថងជាស្រុកកំណើតរបស់ខ្ញុំម្ចាស់អំបោមយូរ៉ាក៏ត្រូវការបង្កើតឡើងសាជាថ្មីដែរប៉ុន្តែអាចដឹងថាយើងមិនអាចគ្មានអាចបានទេទោះបីជាទៅដល់អំបោមយូរ៉ាហើយក៏ខ្ញុំម្ចាស់អាចគោរពតាមអញ្ជើញរបស់ព្រះមហាសិង្ហដែរណាហើយចាស់បើឯងមិនអ្នកចង់ចេញទៅតាហើយនោះអញ្ចឹងយើងមិនហាមឃាត់ឯងទៀតទេអស់ប្រគុណព្រះមហាសិង្ហធ្លាក់ខ្លួនជាព្រីតាហើយមិនថារស់ឬក៏ស្លាប់ទេត្រូវស្ដាប់បញ្ជារបស់យើងទាំងអស់លោកថានឈិននិយាយថាដំណាក់ឈិនឆៃយើងគ្មានអាវុធទេមួយណាដែលពេញលេងទេនោះទេហេតុអីក៏អញចង់រស់ពួកវាចឹងអញ្ចឹង
ខ្ញុំក៏ចង់ដឹងថាខាងក្នុងនោះមានរបស់អីទៅថ្វីត្បិតតែនេះជាវត្ថុទិព្វដែលកម្រមានតែក្នុងនោះក៏គ្មានកលិយន្តដែរខ្ញុំគឺងឿងឆ្ងល់ហេតុអីក៏ពេលយកវត្ថុទិព្វទាំងនេះមកគុំចូលគ្នាហើយមកក្អែងមានកម្លាំងទេពខុសគ្នាអញ្ចឹងហេតុអីក៏វត្ថុទិព្វជាមួយមួយសតតែត្រូវប្រាសម្រាប់ខុសគ្នាមកធ្វើអញ្ចឹងគឺដូចជាដាស់គូទេរបស់មីងអញ្ចឹងវាគឺធ្វើឡើងពីដៃសៀនជិញរមយូរ៉ាស្វែងអ្នកចម្លែកនឹងស្ដង់ដាស់ខ្មៅដែលសៀនជិញជាតួដៅរមយូរ៉ាគឺជាចង់ដាស់ស្វែងអ្នកចម្លែកជាដងដៅស្ដង់ដាស់ខ្មៅជាស្រាំដៅហេតុអីក៏ចង់ប្រាសម្រាប់បុនចាំងនេះមកធ្វើជាដាស់គូទេអញ្ចឹងបារងមុំដូចគ្នាហេតុអីក៏ដាស់សៀនជិញមិនអាចធ្វើជាស្រាំដៅស្ដង់ដាស់ខ្មៅមិនអាចធ្វើជាតួដៅអញ្ចឹងបញ្ហាមួយនេះខ្ញុំមិនធ្លាប់គិតទេសម្បែងតែមីងក៏មិនដឹងដែរមីងគឺជាម្ចាស់អតិទេពខ្ញុំប្រកាសជាដឹងហើយគ្រាន់តែខ្ញុំដេកលក់យូរពេកពេលដឹងខ្លួនឡើងវិញខ្ញុំមិនចាំតែប៉ុណ្ណោះធានឈីបានប្រាប់ខ្ញុំអស់ហើយអពុករបស់ឯងសម្បកក្រាស់សកក្រោះតែគេទុកថាមានភាពនឹងនោះដែរស្មានមិនដោះថានៅក្នុងរឿងរបស់ឯងគេផ្ដេសផ្ដាស់ជាងធានឈីទៅទៀតថ្ងៃក្រោយឯងគឺនៅក្បែរខ្លួនអ្នកមីងអ្នកមីងមើលថែជំនួសអពុកឯងល្អទេញញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 8883 123 865 101ទូរទស្សន៍ Digital Xtai សេវាជំនួយគេនៅកម្ពុជាខ្ញុំមិនធ្លាប់គិតទេសម្បែងតែមីងក៏មិនដឹងដែរមីងគឺជាម្ចាស់អតិទេពខ្ញុំប្រកាសជាដឹងហើយគ្រាន់តែខ្ញុំដេកលក់យូរពេកពេលដឹងខ្លួនឡើងវិញខ្ញុំមិនចាំតែប៉ុណ្ណោះធានឈីបានប្រាប់ខ្ញុំអស់ហើយអពុករបស់ឯងសម្បកក្រាស់សកក្រោះតែគេទុកថាមានភាពនឹងនោះដែរស្មានមិនដោះថានៅក្នុងរឿងរបស់ឯងគេផ្ដេសផ្ដាស់ជាងធានឈីទៅទៀតថ្ងៃក្រោយឯងគឺនៅក្បែរខ្លួនអ្នកមីងអ្នកមីងមើលថែជំនួសអពុកឯងល្អទេម្ដាយឯងទុកថាជាទេវតាម្នាក់ដែរតែឯងទុកថាមានឈាមជ័ររបស់ពួកអតិទេពយ៉ាងដែរថ្ងៃក្រោយឲ្យតែឯងស្ដាប់បង្គាប់ឯងចង់បានអ្វីអ្នកមីងនឹងឲ្យនឹងទៅឯងល្អទេប៉ិតមែនទេអញ្ចឹងខ្ញុំចង់បានអ្វីខ្ញុំបដោតតែឧទាហរណ៍មីងនាំឯងត្រកអពុកឯងខ្ញុំត្រកគាត់ធ្វើអីតែមីងលឺធានជានិយាយថាគេមិនដាស់នាំឯងទៅឆាំងសុងទេឯងមានរូបរាងដូចជាអពុកឯងណាស់គេបានជួបឯងប្រកាសជាស្រឡាញ់ឯងណាស់ហើយគាត់បានមកជួបខ្ញុំហេតុអីខ្ញុំត្រូវជួបគាត់តែយ៉ាងតែកលារបស់គាត់គ្មានវត្ថុទឹកចម្លែកអីទេខ្ញុំចង់តែទេអូមិនមែនមីងចង់ត្រូវប៉ាជាទេដឹងមីងក្មួយពួកយើងមានបញ្ហាដូចគ្នាសត្វតែត្រូវគេបបបងចាស់ពួកយើងគាត់តែត្រូវគេច្រវាក់មីងទៅត្រូវគិតយ៉ាងម៉េចតែសួរចម្លែកគេដាប់តោះសួរគេថាហេតុអីឆាប់ប្រែប្រួលយ៉ាងនេះចឹងមករំលងមនុស្សចិត្តណាស់របស់គេបាទគេហ៊ានតាមមាត់ពួកយើងនឹងផ្ដាស់គេមីងតែត្រឹមចាស់កម្លាំងខនតុនពេលដែលនៅជាយើងដល់ពេលនោះមីងវាយគេគ្មានបញ្ហាទេមិនបានទេហេតុអីតែអញខ្លាចមីងវាយឪពុកអះរបួសហេប្រកាសជាមិនមែនហេសួរចម្លើយគាត់អត់ទល់ចំណាញ់ដល់គាត់ពេកហេពួកយើងយកផ្លែងតែដុតឆាំងសង់ចោលតែម្ដងតែពួកយើងពិតជាមានចរិតដូចគ្នាមែនក៏ស្គាល់តាំងម៉ែរបស់អញធំជាងរបស់មីងអំទី3ធ្វើឲ្យខ្ញុំបាត់ដឹងមុនខ្ញុំមិនចោះទៅទិញនៅជើងភ្នំទេធិនឈីរៀនចេះធ្វើបង្អែមតាំងពីពេលណាទៅ
ខ្ញុំមកខំមកការរៀនតែយើងខ្ញុំនាំផ្លែអាយរៀនចេះជីពពកហើយហ៎មិនឲ្យអាយប្រើកម្លាំងខុនទុននៅចំពោះមុខម្ដាយឯងទេណាយល់ហើយណាអានេះអេមិនមែនទេមិននាំផ្លែខ្ញុំតែអញ្ចឹងអញកាន់ដៃរបស់ណាមិញតែបន្តិចទៀតចាប់មីងឲ្យចុះបើអញធ្លាក់ចុះតែមីងមិនទទួលខុសត្រូវទេជួយកាន់ណាមិញតែកំឡុងពោះកំឡុងខុនតុនគួរតែចាំកំឡុងចេញពីក្នុងពោះមកមីងប៉ិតជាលងាងើមែនអញ្ចឹងមិនក៏អញដឹងអញ្ចឹងអេក្នុងសភ័យនិយាយសំជាកូនប្រុសរបស់ប៉ៃជាមែននៅក្មេងយ៉ាងនេះក៏អញអប់រំខ្ញុំបានតាហើយតែយើងទីនេះមិនខុសពីដំណាក់ឆាងយានទេនិយាយគ្នាហើយបានត្រឹមតែមើលមិនអត់និយាយទេក្រែងនិយាយថាដុតផ្ទះចោលលីដុតផ្ទះហេមិញគឺជាម្ចាស់អតិទេតមូលតាអក្រក់ពេកហើយទេដឹងអញ្ចឹងពេលគាត់បោះបង់ចោលមិញបោះបង់ចោលខ្ញុំនោះគឺត្រឹមត្រូវណាស់ហេស្ដាប់អង្គស្ដាប់អង្គអញ្ចឹងមិញកម្មកាត់ឋានសួគ៌ចម្លងគាត់ដែរមែនទេ6ម៉ឺនឆ្នាំហើយមានរឿងជាច្រើនមិញចាំមិនច្បាស់ទេចង់សួរក៏មិនដឹងថាសួរពីណាមកមុនដែរអញ្ចឹងយើងឡើងលើដំបូលផ្ទះលួចមើលតែពួកយើងមិនមែនចូលបានតាមទ្វារធំស្រាប់តាហើយគឺខ្វះសិទ្ធិជីវធនណាស់តាហើយឡើងលើដំបូលផ្ទះលួចមើលបាក់អស់ប៉ាជាឃើញនោះអញថាមិញគួរយកមុខទៅទុកណាស់តែអញ្ចឹងពេលតែគាត់បបងចោលពួកយើងនោះមិនធ្លាប់គាត់ពីមុខមាត់ដែរទេនិយាយសំហេតផលអញធ្វើអីនឹងកັບក្បាលប៉ាជាក្រែងមិញនិយាយថាមិនខ្លាចគាត់ទេមិនខ្លាចទេនិយាយមិនច្បាស់ឡាអញ្ចឹងមិញមកតាមសម្រួលចាស់ខ្ញុំលាសិនហើយបន្តិចទៀតជួបគ្នានៅមាត់ទ្វារអញមកវិញមកប្រយ័ត្នវិញផ្លែទឹកជ្រៅបន្តិចហើយខ្ញុំខ្លាចណាស់នាងដឹងខ្លួនមកវិញនៅពេលណាទៅថ្ងៃនេះហ៊ិនជីគួរតែប្រាំខ្ញុំមិនបានខ្ញុំអាចទៅជួបនៅដំណាក់ជីនឆើខ្ញុំបាច់ឲ្យម្ចាស់ទីទីមករត់ដល់ផ្ទះរវាងពួកយើងចាំបាច់គួរសំយ៉ាងនេះដែរទេខ្ញុំជួបពីរមើលឆ្នាំគ្រប់គ្រាន់នឹងកែប្រែមិនមែនខ្ញុំចង់មកទេគឺយានឈីជួយណាយានឈីមិនដឹងថារតនាបាត់ទេមិនបាច់បារម្ភនោះទេគេតែងតែមកមិនអាចវង្វេងផ្លែងគេបានមិនក៏ច្អែងទៀតហើយអញ្ចឹងហាត់អីអញក៏បដិលអាក្បាលខ្ញុំអញ្ចឹងខ្ញុំនឹងវាយអញឲ្យស្លាប់ទុកចិត្តចុះគេមិនអាចចាញ់ប្រៀបគេទេរបួសនេះ
ខ្ញុំចង់ផ្លាស់សម្លៀកបំពាក់គេលួចមករលោកបង្ករឿងគ្រប់បែបយ៉ាងគ្រាន់តែចង់ធ្វើឲ្យលោកចាប់អារម្មណ៍តែប៉ុណ្ណោះទោះបីជាលោករៀបការជាមួយអ្នកផ្សេងហើយក៏គួរតែការពារគេបានល្អចិញ្ចឹមគេទុកនៅក្បែរខ្លួនដែរចិញ្ចាំងมันអាចទទួលយកគេបានយ៉ាងនេះមិនដឹងថាគួរប្រឈមមុខជាមួយគេយ៉ាងម៉េចនោះទីជិនឈីជាសាច់ឈាមអង្ការរបស់លោកគេមានរូបរាងដូចជាលោកបេះបាត់មិនក៏លោកដាច់ចិត្តទុកគេចោលណាស់ម្នាក់ឈិញឈើមិនសួរនាំអញ្ចឹងនាងចង់ចិញ្ចឹមក៏ចិញ្ចឹមទេបើមិនចង់ចិញ្ចឹមឲ្យគេរៀននៅណាក៏បានអូខេតែនេះមិនតែលោកបានត្រៀមលក្ខណៈទទួលយកកសែភ្នែកមើលងាយដែលគេមានចំពោះលោកហើយក្រោយពេលដែលគេធំឡើងហើយខ្ញុំអាចប្រាប់លោកឥឡូវនេះបានរូបរាងរបស់លោកដែលនៅក្នុងចិត្តគេគឺអាក្រក់ណាស់តាចាប់ហើយណាតែ60000ឆ្នាំសោះមិនចលងខ្ញុំចាំបដូរវិធីរស់មួយយ៉ាងមិនបានទេទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPP CTV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត